ថ្ងៃហ្នឹងយើងដាក់ថ្នាំយាយហ្នឹងស្លាប់ដងពេលគាត់ស្លាប់យើងនឹងយកមេដៃគាត់មកផ្ដិតទេផ្ទះហ្នឹងមកឲ្យយើង អូយថ្ងៃហ្នឹងយើងមានអារម្មណ៍ដូចចុកដៃចុកជើងអាម៉េចទេ យាយចុកតិចទៀតទៅតិចទៀតឡើងបានចុកហើយយើងមើលឆ្វេងស្ដាំសិនថាមានមនុស្សអត់បើមានមនុស្សទេយើងនឹងចូលតើឥឡូវហ្នឹង បាត់កូនប្រសាយើងទៅណាហ្នឹងថ្ងៃហ្នឹងរកប្រើនាងហ្នឹងឲ្យធ្វើទៅសៃឲ្យបន្តិចសិនរកមិនឃើញសោះ ពេលនេះឃើញនិយាយមិនតន់នឹងស្អីយាយហ្នឹងប្រើទៀតឆ្ងល់យាយហ្នឹងដល់ហ្នឹងមួយថ្ងៃប្រើគេចេះធ្វើខ្លួនឯងបាយក៏យើងដាំឲ្យស៊ីផ្ទះក៏យើងបោសម្ហូបក៏យើងធ្វើនិយាយទៅគាត់តែចាំតែហូបហ្មងតិចទៀតយាយឯងហ្នឹងបានស្លាប់លែងបានប្រើខ្ញុំហើយយាយនេះក្រប្រើគេប៉ុណ្ណឹងចាតម្រាំមានទៀតនឹងប្រើយើងដូចខ្ជះហ្មងគេ ហើយចុករួយហ៎រមើលកូនប្រសាឲ្យមកជួយធ្វើសរសៃអីបន្តិចសិនកូនណាកូននៅណាហ្នឹងមកជួយធ្វើសរសៃម៉ែបន្តិចមកកូនម៉ែដូចចុករួយដល់ហើយនេះ ប្រើទៀតយាយណាមើលនិយាយដូចស្រឡាញ់យើងខ្លាំងតែមួយថ្ងៃថ្ងៃប្រើយើងដល់ឥឡូវហ្នឹងយើងមិនដឹងធ្វើមិនបានផ្ទះហ្នឹងមានដាក់ថ្នាំគាត់គាត់ស្លាប់ផ្ដិតមេដៃយកផ្ទះហ្នឹងឯនេះ គិតទៅខ្ញុំដូចសំណាងដែរបានកូនប្រសាមួយសែនល្អប្រើទៅអីក៏ធ្វើដែរមិនដែរចេះតវ៉ាទេប្រហែលជាធ្វើបុណ្យដល់មើលទៅបានកូនប្រសាហ្នឹងប្រើបានប្រើបានហើយសំខាន់ណាកូនប្រសាហ្នឹងស្អាតទៀតណាកូនហ្វាងណា អញធំលឺ កូនហ្វាង អញធំលឺហៅដល់ងាប់ទេអញធំលឺ តាណាទៅណាកូនហ្វាងណា អត់ខ្វល់អញធំលឺហៅហៅហៅ ដឹងស្មាម៉ានគាត់មកវិញណាដឹងនៅណានេះរត់ឃើញ មើលឥឡូវអញទ្រាំលេងបានណាតែគេមកគេចាប់អញបានងាប់ឥឡូវអញញ៉ាប់ទៅដាក់សិន អូកូនហ្វាងណាយកទឹកឲ្យម៉ែញ៉ាំហ្នឹងកូនម៉ែដូចស្ងួតកដល់ហើយកូន ចាម៉ែចានេះទឹកម៉ែ ហីហៅបានដូចចិត្តវៃម្ដងល្មម អូហ្នឹងហើយផឹកទៅផឹកទៅផឹកទៅអញរត់តែអញ្ចឹងតិចទៀតផ្ទះហ្នឹងខ្លាចជារបស់អញផឹកអស់ទៅអាលឿនអាលឿន កូនហ្នឹងយកទឹកទុកឲ្យម៉ែដូចរៀងល្ងុយហ៎ ចាម៉ែចាកេងទៅម៉ែកេងទៅអ៊ីអ៊ីអ៊ីបើកាក់បើយើងហើយ ប្លង់ផ្ទះចាប់យាយនឹងផ្ដិតមេដៃសិនជួយយាយនេះថតដេកហ៎មេដៃហឹងមកម៉េចអើយមេដៃដល់កមកអញអើយ ហើយកូនឯងធ្វើអីហ្នឹងកូន ហើយម៉េចម៉ែក៏ស្លាប់ចឹងមិញខ្ញុំដាក់ថ្នាំច្បាស់ថាឲ្យម៉ែស្លាប់ ចាយើងមិនបានផឹកឯណាមិញហ្នឹងយើងធំក្លិនរៀងមិនស្រួលអញ្ចឹងយើងក៏អត់ផឹកដែរអញ្ចឹងមានន័យថាយើងអត់បានស្លាប់ទេ មាននឹងអីហ្នឹងម៉ែ មានរឿងអីប្រពន្ធកូនឯងនេះដាក់ខាងឲ្យម៉ែស្លាប់ហើយយកផឹកអីកូនឯងមើលមើលនេះផោះតាំងនេះដៃប្រពន្ធកូនឯងនេះជឿនៅ អូនបានធ្វើកុំជឿម៉ាក់បងឯងក៏សោះ អូបងវែកញ៉ែទេតែបងឆែកកាមេរ៉ាមើលតែបងណៃបានធ្វើបងបញ្ជូនណៃទៅប៉ុស្តិ៍ប៉ូលីសហើយ ហ្នឹងហើយបងហ្នឹងហើយបានធ្វើបងខ្ញុំសុំទោសផងខ្ញុំធ្វើអញ្ចឹងទៀតដែរបងបាយកុំជួខ្ញុំទៅប៉ុស្តិ៍ប៉ូលីសណា ហ្នឹងហើយកូនលើកលែងតឲ្យប្រពន្ធខ្លួនឯងម្ដងទៅណាមនុស្សណាក៏ចេះខុសដែរមកពីម៉ែដាក់ការងារឲ្យនេះគ្នាធ្វើច្រើនពេកមុខក្រោយមុខក្រោយអញ្ចឹងហើយមនុស្សតែងតែហត់អញ្ចឹងថ្ងៃក្រោយម៉ែជួយចែករំលែកការងាររបស់គាត់ម៉ែនឹងជួយមើលឲ្យថាការងារណាស្រាលស្រាលម៉ែនឹងជួយណាកូនថ្ងៃក្រោយកូនកែខ្លួនឲ្យល្អក៏មានចំណុចអញ្ចឹងណាម៉ែក៏ស្រឡាញ់កូនដូចកូនបង្កើតអញ្ចឹង ធ្វើម៉ែម៉ែក៏ល្អចំពោះខ្ញុំពេកហើយទាំងឲ្យដឹងថាខ្ញុំចង់បានផ្ទះម៉ែក៏ម៉ែក៏ខឹងស្អប់ខ្ញុំដែរម៉ែខ្ញុំសុំទោសម៉ែផងណាចាប់ពីថ្ងៃហ្នឹងទៅខ្ញុំមកឈប់ធ្វើអញ្ចឹងទៀតហើយម៉ែ ចាកូនចាម៉ែមិនប្រកាន់កូនទេឲ្យតែកូនកែខ្លួនណាកូនណា ចាម៉ែចាអរគុណម៉ែច្រើនណាស់ណា ខ្ញុំមកសប្បាយចិត្តណាដែលម៉ែហើយនឹងប្រពន្ធចេះស្រឡាញ់គ្នា